ជ so ំរាបសួរលោកគ្រូពី Channel Channel ខ្ញុំមានសំណួរមួយចង់សួរលោកគ្រូខ្ញុំចាត់រៀបការហើយពេលដែលខ្ញុំរៀបការហើយខ្ញុំចង់រកស៊ីតែខ្លួនឯងប៉ុន្តែខ្ញុំមានដើមទុនតិចសម្រាប់ការរកស៊ីតើខ្ញុំគួរធ្វើការងារបន្តឬក៏ខ្ញុំទៅធ្វើយ៉ាងម៉េចបាទអឺកូនបំណងរបស់យើងចង់រកស៊ីប៉ុន្តែយើងនិយាយថាអត់មានដើមទុនឬដើមទុនតិចខ្ញុំថាបើយើងមិនតាន់មានសមត្ថភាពក្នុងការក្ត ដែលអាចបញ្ចេញគណិតឆ្នៃប្រដិតក្នុងការរកស៊ីដោយមិនប្រើលុយយើងគួរតែរៀនសិនពីព្រោះសមត្ថភាពនៃការរកស៊ីមាន2ប្រភេទគឺសមត្ថភាពនៃការរកស៊ីដោយប្រើកម្លាំងកាយនិងសមត្ថភាពនៃការរកស៊ីដោយប្រើកម្លាំងខួរក្បាលអញ្ចឹងសមត្ថភាពដែលយើងអាចរកស៊ីដោយប្រើកម្លាំងខួរក្បាលវាកើតចេញមក2ចំណេះដឹងទូទៅយ៉ាងទូលំទូលាយ បង្កើតបានតែជាមូលដ្ឋាននៃបញ្ញាហើយនៅពេលដែលយើងមានមូលដ្ឋាននៃបញ្ញាយើងពិតជាអាចបង្កើតគណិតឆ្នៃប្រឌិតក្នុងការរកស៊ីໄດ້មិនប្រើលុយខ្លួនឯងបើមិនជាយើងមិនធានាមានសមត្ថភាពផ្នែកខួរក្បាលនៅឡើយទេហើយបើមិនធានាមានសមត្ថភាពផ្នែករាងកាយទៀតគឺជំនាញយើងក៏លេចមើលតែលើគោលដៅជីវិតរបស់យើងវិញថាតើគោលដៅជីវិតរបស់យើងយើងចង់ คล้ายទៅជាអ្វីឬយើងចង់ខ្ល้ายទៅជានោណាបើយើងរកឃើញថាយើងចង់ខ្ល้ายទៅជានោណាដែលនោណាដែលយើងចង់ខ្ល้ายទៅជានោះគឺជានោណាដែលមានសមត្ថភាពផ្នែករាងកាយឧទាហរណ៍ចង់ខ្ល้ายទៅជាជាងចម្លាក់ជាងចម្លាក់គឺជាសមត្ថភាពដែលកើតមកពីរាងកាយមានន័យថាយើងរៀនឆ្លាក់អញ្ចឹងយើងត្រូវទៅរៀនចម្លាក់សិន ការរៀនចំណ្លៈគឺជាការកសាងសមត្ថភាពរបស់យើងស្របតាមគោលដៅហើយសមត្ថភាពនេះហើយគឺជាប្រភពនៃដើមទុនពិតប្រាកដនៃជីវិតវាមិនមែនត្រឹមតែជាដើមទុននៃអាជីវកម្មទេតែវាជាដើមទុននៃជីវិតពិតប្រាកដប្រសិនបើយើងមានសមត្ថភាពជាជាងចំណ្លៈហើយយើងអាចឆ្លាក់បានបើខាងមួយប្រាជ័យអត់ខ្វល់មានអសម្មត្ថភាពឯណាបើប្រាជ័យយើងអត់អសម្មត្ថភាពទេវាមានតែការកើនសមត្ថភាព ជាងការរកស៊ីនេះគឺអត់ត្រូវការលុយទេវាត្រូវការសមត្ថភាពឥឡូវបើសិនជាសបិនរបស់យើងយើងចង់คล้ายទៅជានរណាម្នាក់ដែលប្រើខួរក្បាលឧទាហរណ៍ចង់คล้ายជាអ្នកនិពន្ធអ្នកនិពន្ធមិនប្រើកម្លាំងកាយទេប្រើខួរក្បាលប្រើសមត្ថភាពខួរក្បាលឬក៏អ្នកបរិដោតដាល់ក៏ប្រើសមត្ថភាពខួរក្បាលឬក៏អ្នកផលិតខ្សែភាពយន្តប្រើសមត្ថភាពខួរក្បាល បសន្ធិសិបិនរបស់យើងចង់ខ្លាយទៅជានរណាម្នាក់ដែលនរណាម្នាក់នោះគឺជានរណាម្នាក់ដែលប្រៅខួរក្បាលយើងត្រូវតែរៀនផ្នែកនុងទៀតពេលដែលយើងរៀនខ្លាយទៅជាមនុស្សម្នាក់ដែលអាចប្រើសមត្ថភាពខួរក្បាលលើផ្នែកដែលស្របនឹងសិបិនរបស់យើងហើយនោះហើយគឺជាដើមទុនពិតប្រាកដនៃជីវិតរបស់យើងបើយើងប្រើខួរក្បាលទៅប្រាជ្ញ័យយើងអត់ខាតទេយើងមានតែកាន់ឡើងបើប្រើខួរក្បាលទៅប្រាជ្ញ័យមានតែកាន់ឡើង ដូច្នេះហើយបានជាយើងតែនិយាយថាដើមបីឲ្យយើងអាចរកស៊ីបានដើមបីឲ្យយើងខ្ល ਾਇ តជាអ្នកវិន័យយកគឺយើងត្រូវវិន័យមកលឺខ្លួនជាមុនសិនហើយការវិន័យមកលឺខ្លួននេះគឺជាការវិន័យដែលមិនខាត់វិន័យលើខ្លួនមានន័យថារៀនសិនកសាងខ្លួនឲ្យខ្ល ਾਇ តជាប្រភពចំនួនសិនបាទគោលដៅរបស់យើងចង់ខ្ល ਾਇ តជាអ្នកធ្វើចំនួនដែលប្រា ជំនាញយើងត្រូវត្រៀនជំនាញបើកុលដៅរបស់យើងចង់ខ្ល้ายទៅជាអ្នកធ្វើជំនួញដែលប្រាថ្នាគូក្បាលយើងត្រូវរៀនគូក្បាលរួចទៅហើតាយើងចង់ខ្ល้ายជាម្ចាស់ភោជនីយដ្ឋានចង់បើកភោជនីយដ្ឋានត្រូវទៅរៀនធ្វើមហូបក្រៅបរៀនធ្វើមហូបហើយត្រូវដើរភ្លក់មហូបបន្តមកទៀតត្រូវរៀបចំផែនការយុទ្ធសាស្ត្រក្នុងការបើកភោជនីយដ្ឋានសួរថាអត់លុយបើកបានទេអត់លុយបើកបានហើយតែយើងចេះប៉ិតប្រកាសតាមរយៈ អ្វីដែរនៃការធ្វើមហោបរបស់យើងយកវាទៅរៀបចំជាគរងផែនការហើយវេកខ្ចប់ជាផលិតផលយកផលិតផលយកគរងផែនការនោះយកទៅប្រកាសរកទៅស្វែងរករកទៅជ្រើសរើសអ្នកដែលមានលុយមកដាក់ទុនជាមួយយើងមិនទៅស្ទើរគរងផែនការឲ្យទៅសុំគេឲ្យដាក់ទុនជាមួយយើងទេទៅផ្តល់ឱកាសឲ្យគេដាក់ទុនជាមួយយើងប្រសិនបើគរងផែនការទាំង lain ណា ដែលយើងទៅអង្វគេឲ្យដាក់ទុនជាមួយយើងដែលយើងទៅសុំគេឲ្យដាក់ទុនជាមួយយើងមានន័យថាគម្រោងផែនការអាជីវកម្មនោះมันល្អតទៅសោះបើមិនជិគម្រោងផែនការអាជីវកម្មល្អមានតែគេសុំដាក់ទុនជាមួយមួយมันមិនយើងទៅសុំឲ្យគេដាក់ទុនជាមួយទេប្រសិនបើយើងជាអ្នកដែលធ្វើមហោបអស់ចាជាងគេបំផុតនៅខេត្តណាមួយ មានតែអ្នកមានលុយមកសម្ដាក់តុនជាមួយយើងមិនមែនយើងត្រូវតែសុំគេដាក់ទុនទេឲ្យគេដាក់ទុនទេបើយើងខ្លាយទៅជាអ្នកធ្វើឡានឬក៏ជាងឡានដ៏មានសមត្ថភាពដ៏មានគេឈ្មោះល្បីល្បាញដ៏មានឥទ្ធិពលយើងមិនមែនធ្វើគម្រោងផែនការអាជីវកម្មទៅសុំឲ្យអ្នកមានលុយមកដាក់លុយជាមួយយើងទេគឺធ្វើគម្រោងផែនការអាជីវកម្មប្រកាសជ្រើសរើសអ្នកដែលមានលុយឲ្យផ្ដាល់ឲ្យពួកគេ យកលុយមកដាក់ជាមួយយើងយើងផ្ដាល់ឲ្យគេពីប្រុសគរងផានការអាជីវកម្មវាមានតម្លាយជាងលុយវាល្អជាងលុយវាសំខាន់ជាងលុយវាជាប្រភពលុយប៉ុតណាស់នឹងមានអ្នកដែលធ្វើគរងផានការឲ្យសូមឲ្យគេដាក់លុយនោះមកពីគរងផានការនឹងវាអន់ហើយបើចេញដំណើរអន់បែបនេះទៅហើយតើប្រព្រឹត្តទៅអាចនឹងជោគជ័យដែរឬទេគរងផានការអាជីវកម្មត្រូវតែអស្ចារជាងលុយសំខាន់ជាងលុយហើយកំរោជាងលុយទៀត បើសិនជាយើងមានសមត្ថភាពក្នុងការបង្កើតផលិតផលឬសេវាកម្មដែលយើងហៅថាតំណែងដល់ល្អបែបហ្នឹងហើយມັນខ្វះទេអ្នកដែលដាក់លុយមានតែគេដណ្ដើមគ្នាមកដាក់លុយបើយើងគឺជាជាងដ៏ជំនាញនៅក្នុងខេត្តមួយយើងអាចមានលុយក្នុងការបើករ៉ាស់លានទេហើយគេដឹងថាឲ្យតែយើងធ្វើលានច្បាស់ជាមានអ្នកមកធ្វើលានច្រើនកកច្រើនជាងគេបើថាយើងទៅធ្វើលានកន្លែងណាមួយគេឈ្មោះរបស់យើងនឹងត្រូវបាន អ្នកមានឡាននៅក្នុងខេតនឹងស្ទើរតែ90%មកធ្វើឡានតែកន្លែងយើងនឹងឲ្យតែលឺឈ្មោះយើងឲ្យតែឃើញឈ្មោះយើងយើងសាកគិតមើលបើយើងជិះអ្នកមានគេឈ្មោះបែបនឹងមានស្នាដៃបែបនឹងមានសមត្ថភាពបែបនឹងតើយើងទៅអង្វរគេឲ្យដាក់លុយជាមួយយើងទេមានតែគេមកសុំដាក់លុយជាមួយយើងហើយបើយើងនៅតែគិតថារោសីត្រូវប្រើលុយរោសីត្រូវប្រើលុយរោសីត្រូវប្រើលុយមានន័យថាយើងមិន توان មានសមត្ថភាពក្នុងការរោសីនៅឡើយទេមិនថាយើងរោសីអ្វីក៏ដោយ ដល់រាប់ណាយើងនៅតែប្រើលុយមានន័យថាយើងអត់តន់ចេះរកស៊ីនៅឡើយទេយើងអត់តន់ស្កល់អ្វីទៅដើម្បីຫາថាលុយអ្វីទៅដើម្បីຫາថាអាជីវកម្មអ្វីទៅដើម្បីຫາថាគុណនិតអ្វីទៅដើម្បីຫາថាឱកាសហើយបើយើងមិនតន់ស្កល់តម្លៃនីមួយនីមួយរបស់វាការធ្វើរបស់យើងប្រកបជាមិនជោគជ័យដើមទុនពិតប្រកបនៃអាជីវកម្មគឺទុនធានមនុស្សគឺសមត្ថភាពរបស់មនុស្ស កិច្ចការនេះម្ដងទៀតថាសមត្ថភាពចៃចេងជា2គឺសមត្ថភាពខាងកាយនិងសមត្ថភាពខាងខួរក្បាលដែលវាត្រូវតែស្គ្របតនឹងសុបិនរបស់យើងប្រសិនបើសុបិនរបស់យើងយើងចង់ខ្លាយទៅជាអ្នកដែលមានសមត្ថភាពក្នុងការប្រាើខួរក្បាលយើងត្រូវធ្វើចំនួនដែលពាក់ព័ន្ធនឹងខួរក្បាលបើសុបិនរបស់យើងយើងចង់ខ្លាយទៅជាអ្នកដែលមានសមត្ថភាពខាងរាងកាយយើងត្រូវតែបង្កើត activities ដែលស្រប តែពាក់ព័ន្ធទៅនឹងរាងកាយបើសិនបើយើងខ្លាចទៅជាអ្នកតបតែងមុខដល់លបីលបាញជាងគេក្នុងខេត្តមួយហើយយើងអាចមានលុយមួយរៀលសោះពេលនេះតើយើងទៅបបួលគេរើសពីបាក់ទេបបួលអ្នកមានលុយរើសពីបាក់ទេយើងគ្រាន់តែផាត់មុខឲ្យគេមើល4-10នាទីទៅគេនឹងសុំយើងដាក់លុយដល់ខ្លួនឯងបើសិនជាយើងមានសមត្ថភាពប៉တ်ប្រកາດມັນខ្វះតែលុយនេះហើយដែលយើងនិយាយថាសមត្ថភាពជាអ្នកបង្កើតលុយ សមត្ថភ no ាពជាអ្នកបង្កើតលុយមិនមែនលុយជាអ្នកបង្កើតសមត្ថភាពទេសមត្ថភាពវាអស្ចារជាងលុយសមត្ថភាពវាសំខាន់ជាងលុយសមត្ថភាពវាចម្បងជាងលុយសមត្ថភាពជាមែឪរបស់លុយមានសមត្ថភាពហើយយើងក៏ខ្វល់ពីលុយបើគ្មានសមត្ថភាពហើយយើងខ្វល់ពីលុយមានន័យថាយើងមិនមានសមត្ថភាពមានន័យថាយើងមិនស្គាល់ពីសមត្ថភាពឬក៏យើងគ្រាន់តែមានសមត្ថភាពរាងកាយតែយើងត្រូវរោគសមត្ថភាពខួរក្បាលតែម្ដងពីព្រោះសមត្ថភាពខួរក្បាល គឺជាសមត្ថភាពដែលអាចផ្សំផ្គុំនៅកតាតកតងកតាតកទាញកតាចូលរួមផ្សេងៗឲ្យខ្ល ਾਇ តជាអាជីវកម្មនេះមិនមែនជាការធ្វើនំអត់ម្សៅទេណាគុណណិតរបស់យើងគឺជាដើមត្ននគុណណិតរបស់យើងគឺជាម្សៅអ្នកដែលថាធ្វើនំអត់ម្សៅនឹងអ្នកនឹងល្ងងអ្នកនឹងអត់ចេះអត់យល់ដឹងអំពីដើមត្ននយើងមិនអាចធ្វើអាជីវកម្មណាមួយដោយអត់ប្រើត្ននទេតែយើងអាចធ្វើអាជីវកម្ម ਨਾ មួយដោយមិនចាំបាច់ប្រើលុយបន្តខ្លួនអញ្ចឹងជាស្របសិក្ដីមកវិញបងគួរតែតែរៀនកសាងសមត្ថភាពទៅវិញយុគលើខ្លួនឯងជំនុនសិនកសាងសមត្ថភាពឲ្យស្របនឹងជំនួយរបស់យើងយើងមានបំណងចង់ធ្វើជំនួយខាងអីតើកសាងសមត្ថភាពនឹងទៅហើយសមត្ថភាពនោះគឺត្រូវតែស្របទៅនឹងគោលដៅហើយជំនួយនឹងត្រូវតែស្របនឹងគោលដៅរបស់យើងទៅយើងកសាងសមត្ថភាពទៅវាបានជឿនលឿនរหัสរហួនហើយ เมียนอนุเพียบคลางคลา